ប្រុងប្រយ័ត្ននេះគឺជាមុខសញ្ញាចោរប្លន់យ៉ាងសកម្មនៅផ្លូវជាតិលេខ3ដែលត្រូវបានសមត្ថកិច្ចចាប់បានបងប្អូនជាទីគោរពរាប់អានពាក់ព័ន្ធជាមួយនឹងមុខសញ្ញាចោរប្លន់យ៉ាងសកម្មនៅផ្លូវជាតិលេខ3ត្រូវបានសមត្ថកិច្ចធ្វើការបង្ក្រាបបាននៅក្នុងពេលថ្មីនេះក្រោយពេលដែលក្រុមទាំងនេះបានធ្វើសកម្មភាពរួចហើយចាញ់ល្បិចសមត្ថកិច្ចដែលធ្វើការក្របមួយជាប់បានទាំងហ្វូងតែម្ដងករណីនេះផងដែរសូមបងប្អូនប្រជាពលរដ្ឋអ្នកដែលធ្វើដំណើរនានាសូមមេត្តាប្រុងប្រយ័ត្នពីព្រោះថាករណីបែបនេះតែងតែកើតឡើងជារឿយៗជាពិសេសនៅផ្លូវជាតិលេខ3ឥឡូវនេះត្រូវបានសមត្ថកិច្ចធ្វើការបង្ក្រាបបានហើយក្រុមទាំងនេះមានធ្វើសកម្មភាពផ្សេងៗជាច្រើនទៀតមានទាំងលួចឆក់ប្លន់ឥឡូវនេះมันអាចទុកបានទៀតទេដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតមុខសញ្ញាប្លន់យកម៉ូតូយ៉ាងសកម្មនៅលើកំណាត់ផ្លូវជាតិលេខ3ជាប់អន្ទាក់របស់សមត្ថកិច្ចនៅស្រុកត្រាំកក់ខេត្តតាកែវនៅក្នុងថ្ងៃទី14ខែមិថុនាឆ្នាំ2023វេលាម៉ោង 23:30 នាទីនៅចំណុចផ្លូវជាតិលេខ3ចន្លោះគីឡូម៉ែត្រលេខ75និង76ស្ថិតនៅក្នុងភូមិព្រៃស្រោងនៅក្នុងឃុំអង្គតាសោមស្រុកត្រាំកក់នៃខេត្តតាកែវគឺមានករណីលួចមានស្ថានទម្ងន់តោនៅបង្កឡើងដោយជនសង្ស័យចំនួន5នាក់ដែលមិនស្គាល់អត្តសញ្ញាណជិះម៉ូតូចំនួន2គ្រឿងបានធ្វើសកម្មភាពយកមួកសុវត្ថិភាពនិងធ្វើសកម្មភាពធាក់ទៅលើជនរងគ្រោះឈ្មោះខាន់លីហ៊ានភេទប្រុសអាយុ16ឆ្នាំដែលមានទីលំនៅនៅក្នុងភូមិតាមុំឃុំតានៀវស្រុកឈូកនៃខេត្តកំពតនៅពេលដែលជនរងគ្រោះជិះម៉ូតូរបស់ខ្លួនគឺម៉ាក Honda C125 សេរីឆ្នាំ2023តាមផ្លូវជាតិលេខ3ពីភ្នំពេញទៅស្រុកឈូកនៃខេត្តកំពតនៅពេលដែលធ្វើសកម្មភាពកម្លាំងអធិការដ្ឋាននគរបាលស្រុកត្រាំកក់ដែលកំពុងតែជិះម៉ូតូល្បាតតាមដងផ្លូវបានមកទាន់នៅពេលនោះជនសង្ស័យក៏នាំគ្នាជិះម៉ូតូរបស់ខ្លួនរត់ត្រឡប់ទៅក្រោយវិញខណៈដែលកម្លាំងសមត្ថកិច្ចយើងក៏បានជិះម៉ូតូដេញតាមរហូតដល់ថ្នាក់ដល់ផ្លូវលេខ22ស្ថិតនៅក្នុងភូមិអង្គតាសោមនិងកម្លាំងសមត្ថកិច្ចយើងក៏បានឃាត់ខ្លួនជនសង្ស័យបានចំនួន3នាក់និងព្រមទាំងដកហូតវត្ថុតាងមានដូចជាម៉ូតូស្រី C125 ពណ៌ខ្មៅស្រីឆ្នាំ2018និងឡាង2022ពាក់ស្លាកលេខកំពង់ចាម1V99 និង 14និងទី1មានឈ្មោះនួនច័ន្ទតូឡាភេទប្រុសដែលអាយុ14ឆ្នាំនៅក្នុងភូមិប៉ប្រខាងជើងសង្កាត់កាកាមខណ្ឌពោធិ៍សែនជ័យនៃរាជធានីភ្នំពេញត្រូវឃាត់ខ្លួននិងទី2មានឈ្មោះសានមេសាភេទប្រុសអាយុ14ឆ្នាំជនជាតិខ្មែរអ៊ីស្លាមនៅក្នុងភូមិលកោសង្កាត់លេខ5ខណ្ឌឫស្សីកែវនៃរាជធានីភ្នំពេញត្រូវឃាត់ខ្លួននិងទី3ឈ្មោះកុងវណ្ណាភេទប្រុសអាយុ20ឆ្នាំរស់នៅក្នុងភូមិត្រាសង្កាត់ស្ទឹងមានជ័យនៃរាជធានីភ្នំពេញត្រូវឃាត់ខ្លួនចំណែកឯប៉ពួកចំនួន2នាក់ទៀតបានជិះម៉ូតូគេចខ្លួនបាត់ដែលមានទី1មានឈ្មោះយួច័ន្ទណាភេទប្រុសអាយុ16ឆ្នាំជនជាតិខ្មែរអ៊ីស្លាមរស់នៅក្នុងភូមិគោកសង្កាត់លេខ5ខណ្ឌឫស្សីកែវត្រូវបានគេចខ្លួននិងទី2មានឈ្មោះជីងចាំងគឺភេទប្រុសអាយុ16ឆ្នាំរស់នៅក្នុងភូមិគីឡូលេខ7ខណ្ឌឫស្សីកែវនៃរាជធានីភ្នំពេញត្រូវគេចខ្លួននិងបញ្ជាក់ផងដែរថាម៉ូតូដែលយើងដកហូតបាន
គឺពីឈ្មោះជីងចាំងដោយមានបញ្ជាពីលោកឧត្តមសេនីយ៍តូស្នងការព្រមទាំងដឹកនាំសម្របសម្រួលនីតិវិធីដោយឯកឧត្តមព្រះរាជអាជ្ញានិងសមត្ថកិច្ចកំពុងតែធ្វើសកម្មភាពសាកសួរលើសំណុំរឿងខាងលើទៅតាមនីតិវិធីនៃច្បាប់បងប្អូនជាទីគោរពរាប់អានមិនគួរណានោះទេសិតតែអាយុតូចក្មេងៗមែនតែនប៉ុន្តែហ៊ានធ្វើសកម្មភាពបែបនេះវាជារឿងមួយគួរឲ្យសោកស្ដាយដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like